30គីឡូក្រាមស្រុកកំណើតនៅភូមិស្ពានកណ្ដាលឃុំបវលស្រុកបវលខេត្តបាត់ដំបងលោកប្រកួតបានចំនួន50ដងអ្នក38ដងចាញ់11ដងស្មើ4ដងផ្ដួលដៃគូឲ្យសន្លប់បាត់មាត់ឈើ17ដងផងដែរប្រកួតលើកចុងក្រោយជាមួយនឹងកីឡាករជនជាតិថៃលទ្ធផលឈ្នះដោយពិន្ទុបន្តិចទៀតនឹងថ្វាយបង្គំគ្រូរបៀបអន្តរីសម្ដែងរិទ្ធជាកូនសិស្សរបស់លោកគ្រូធីនរិទ្ធមកពីក្លឹបអាណាចក្រគុណខ្មែរលោកលោកស្រីអ្នកនាងកញ្ញាសូមណែនាំឲ្យស្គាល់កីឡាកររលកក្រោយរត់ហ៊ូលូរីឯបង្គោលខៀវមានអាយុ24ឆ្នាំកម្ពស់ 1.70 ទៅ 60 គីឡូក្រាមដូចគ្នាស្រុកកំណើតមកពីសាធារណរដ្ឋប្រជាមានិតឡាវលោកប្រកួតបានចំនួន78ដងឈ្នះ57ដងចាញ់20ដងស្មើ1ដងផ្ដួលដៃគូឲ្យសន្លប់8ដងផងដែរប្រកួតលើកចុងក្រោយជាមួយនឹងកីឡាករជនជាតិថៃលទ្ធផលឈ្នះដោយពិន្ទុបាយបង្គំគ្រូរបៀបព្រះលក្ខណ៍ប៉ាត់សីមាជាកូនសិស្សរបស់លោកភីឈុំមកពីក្លឹបឆឆេមផែនលោកលោកស្រីនៅនាងកញ្ញាណែនាំឲ្យស្គាល់កីឡាករដែលមកពីប្រទេសឡាវនាំផែឆឆេមផៀនអូបាទឆេមផៀនបាទពៀនពៀនលើកង្វាន់ពៀនហ្នឹងឯងសង្ស័យបាទបាទរត់ពលូយ៉ាក្រសែឆ្វេងម្ដាយរបស់បាទឆេមបាទណាំផេតបាទច្រឡំអានក្លឹបដូចខ្មែរដែរបាទពីក្រោយឈ្មោះរបស់គេនោះក្លឹបរេនឹងលោកគ្រូបាទពីបងប្អូននៅក្នុង Facebook កំពុងផ្ញើសារឲ្យកម្លាំងចិត្តរិទ្ធពូលូបាទបាទរិទ្ធពូលូប្រកួតចុងក្រោយជាមួយបរទេសឈ្នះស្មោះបាទឈ្នះបាទឈ្នះហើយឈ្នះដោយពិន្ទុមិនមែនឈ្នះដោយព្រោះគូប្រកួតស្លាប់ទេបាទបាទឥឡូវយើងទស្សនាការប្រកួតបន្តទៀតបងប្អូនបាទសម្រាប់សងវៀនបដាល់ទូទូបាយ័ននេះគឺយើងផ្សាយតែកាន់ Facebook របស់ទូទូបាយ័នបាទអាចផ្សាយនៅក្នុងកម្រិតអ៊ីនធឺណិតហ្នឹងគឺអត់តែកទេបងប្អូនណាមើលទៀតប្រហែលជាអ៊ីនធឺណិតរបស់បងប្អូនហើយបាទបាទសម្រាប់អ៊ីនធឺណិតដែលយើងផ្សាយចេញទៅនេះគឺថាអ៊ីនធឺណិតក្នុងលំដាប់មួយដែលអាចយកជាការបានបាទបាទរូបភាពដែលបងប្អូនមើលទៅឃើញតែកតែកអានេះមិនមែនជារូបភាពដែលយើងផ្សាយចេញទៅតែកទេគឺជារូបភាពរបស់អ៊ីនធឺណិតរបស់បងប្អូនទេដែលផ្សាយទៅតែកតែកនោះបាទអធិស្ឋានផងបាទគូនេះ5ទឹកដូចគ្នាអ្នកបដាល់កម្ពុជារិទ្ធពូលូដែលគេឲ្យរហាស្នាមថាអ្នកបដាល់ដែលមានចេះថាអាកប្បកិរិយាចរិតមារយាទថ្លៃថ្នូរបាទរស់រាយរាក់ទាក់ស្មូតមុតណាបាទបាទទៅណាក៏ជម្រាបសួរដែរបាទរិទ្ធពូលូបាទប្រាកដាប់ដៃបាទគេប្រាប់ខ្ញុំថាតើវាយឈ្នះហើយគឺបានលុយគេយកទៅឲ្យម្ដាយគេខ្ញុំណាបាទបាទខ្ញុំនេះតែគេវាយឈ្នះតិចគេបានលុយយកទៅឲ្យម្ដាយគេ 70% បាទគេទុកតែ 30% ទេរួមនៅភ្នំពេញដើម្បីប្រាហូបចុកអីចឹងទៅ 70% ឬក៏ 60% ផ្ញើទៅម្ដាយបាទបាទម្ដាយជួយសំលុយទុកឲ្យរិទ្ធពូលូផងបាទអញ្ញាកណ្ដាលបៀនបានទៅហើយបាទបាទជាមួយនឹងអ្នកបដាល់ឡាវបៀនមួយសិនមកបៀនមួយសិនអត់វាយបាទអត់វាយគេហៅចុលទៅចុលមិនផិតបាទប្រចុលបងតែជជែកគ្នាបាទជជែកដាក់ហូតជជែកដាក់ជជែកដាក់ជជែកដាក់ហូតសាមយ៉ាហើយបាទនេះគឺយ៉ាណានោះវិញលោកគឺលុចបាទបាទមិនកើតរិទ្ធពូលូកូនសិស្សទីណារិទ្ធបាទអួយជើងស្ដាំរិទ្ធពូលូចាប់ទឹកហើយបាទចាប់ទឹកទី1ចាប់ទឹកទី2រៀតបាទឈានចូលមកដល់ទឹកទី2តាហើយរវាងកីឡាករបង្គោលក្រហមរិទ្ធពលូរបស់ព្រះរាជាណាចក្រកម្ពុជានិងបង្គោលខៀវបាទមកពីប្រជាមានិតឡាវបាទមកពីប្រទេសឡាវនិយាយស្រួលស្ដាប់បាទណាំផេតនិយាយស្ដាប់ម្ដាយរបស់ពូលូបាទជង្គង់មួយរបស់ណាំផេតអត់ដល់វែងរបស់ពូលូនេះតតជើងក្រៅមួយរបស់ពូលូរៀបបោះជង្គង់ពូលូឆាកចេញផុតបន្តិចតកាប់គូរៀតវាយស្នាមដៃអត់បញ្ហាទេ
វាស្ដាំដៃរបស់ប៊ូលូឡមែនតើបាទកីឡាករទាំងពីរដូចមិនសូវជាពិបាកអត្ថាធិប្បាយប្រមាណទេវាយមួយមួយបាទសំណុកអត្ថាធិប្បាយទេស្ទុយបោះចង្គង់ហោះមួយប៊ូលូធ្វើមិនដឹងសាយស៊ីញ៉ាញ់អត់បញ្ហាទេអូនវាស្ដាំឡើយរបស់ប៊ូលូអាយ៉ាស្រាប់ហើយអូយអត់អីទេបាទប៊ូលូនេះគឺជាកីឡាករមួយដែលប្រកបដោយគុណធម៌គាត់ឆ្វេងមួយរបស់ណាំផេតអត់បញ្ហាទេណាំផេតស្ទុះចូលបាត់កែងអាយ៉ាសាយស្នេទៀតគួរដែររៀតប៊ូលូមិនគួរជាមួយទេត្រូវបកកែងហើយអាយ៉ាធាក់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 ប៊ូលូនេះជាវ៉ៃបកកែងអត់ដល់អត់បញ្ហាទេដកគ្នាបន្តិចវាស្រាមរាយរបស់ប៊ូលូគួរដៃគ្នាមួយទៀតអាលោកធុនសុភាថាប្រកួតជាបន្តទៀតអាយ៉ាចង្គង់ហោះរបស់ណាផេតក៏មិនដៃប៊ូលូវាស្កាត់មុនអត់អីទេចូលគាត់ស្នាមមួយរបស់ណាំផេតគាត់ឆ្វេងមួយនេះរបស់ប៊ូលូអោបគ្នាជាប់ធ្វើអត់កើតបន្តការគូរៀតបាទអ្នកបញ្ជានៅក្នុងការប្រកួតគឺលោកធុនសុភាអើអាណាំផេតក៏ប្រយ័ត្នអាយ៉ាស្ដាប់ពីទៀតរបស់ប៊ូលូចាប់ពេញកម្លាំងមានទិន្នផលពី10ដល់15សេកឡាឥឡូវយើងទស្សនារិទ្ធប៊ូលូជាមួយនឹងអ្នកបដលណាំផេតបាទរបស់ថៃរបស់ឡាវអាជាត្រៃអាយ៉ាអូចង្គង់ទៅហើយរត់ប៊ូលូទៅបាត់ហើយកោសោបោះចង្គង់រិទ្ធប៊ូលូចង់យ៉ាប់ហើយ2បាទ3គាត់មកដងហើយរិទ្ធប៊ូលូលឿនបានទេ5សើសើ7 6អើសម្រួលរំបានរត់ប៊ូលូ8 8អត់អីបាទអាយ៉ាក៏ថាបន្តអត់បញ្ហាទេណាំភិតមួយចង្គង់ឆ្វេងណាំភិតមួយចង្គង់ហោះណាំភិតបាទណាំភិតវាយស្ដាំបាំងប្រគល់បាទបើមិនឃើញរត់ប៊ូលូដកឱកាសទីសិតវាយស្ដាំរបស់រត់ប៊ូលូទៅវិញបាទរត់ប៊ូលូមួយមួយឆ្វេងបាត់ហើយឆ្វេងស្ដាំបាត់ហើយរត់ប៊ូលូសហើយអូហូយអាមិនគួរមកផ្លត់ស្វាចង្គង់ពុយតែហឹងរាប់សៅឆ្វេងបាត់ហើយរបស់ណាំផេតអាតោះចូលទៀតរត់ប៊ូលូមួយមួយឆ្វេងរបស់រត់ប៊ូលូណាំផេតគឺក៏ដាក់ស្ដាំបាត់ហើយរបស់ណាំផេតអាបោះពីសោត78ដងឃីវ53ដងកំហប់អាចូលហើយបាត់ហើយស្ដាំស្ដាំរបស់ប៊ូលូវាយក្រោមទៅវិញស៊ូស៊ូឡើងដែរពីអញ្ញាកណ្ដាលទីចេញទីសិនរ៉េតប៊ូលូចូលបន្ទាប់ពីរាប់ម្ដងណាំផេតថយទីសិនបាទថយមិនប្រកាសថាចុះញោមទេថយរកឱកាសធាក់ស្ដាប់ស្ដាប់ដែររ៉េតប៊ូលូឆ្វេងរ៉េតប៊ូលូបាទនៅសល់នាទីមួយជាងទៅទៀតអាចស្លាប់បានអ្ហាបាទតែប្រហែលស្លាប់ណាលេងសើចដាក់ចូលទៀតរ៉េតប៊ូលូនៅតែតាមក្រងតាមប្រមាញ់តាមវារកឯងមកអូយបាទកែងខុសអាសំណាងណាមិនត្រូវបាទត្រូវមិនអាចចាប់ដែររ៉េតប៊ូលូប៉ះដៃជាមួយណាមេតអាចូលរៀតបាទចូលហើយសំលេងហ៊ូហ៊ូអើសងមានហើយបាទសំលេងហ៊ូស្ដាប់មកដៃរបស់បាទរ៉េតប៊ូលូចង្គង់ណាមេតចង្គង់ជួយញ៉ាំមេតបាទស្ដាប់របស់រ៉េតប៊ូលូខុសបាយលិចងាបាត់គេពេញចិត្តបាយមកមកលុំលុំយលុយទៅទូបាយកើតបាទអណាយធំអ្នកកំពុងឆ្នាំមើលឃើញតែរូបអត់លឺសម្លេងបាទតូតួខ្សែកាកំពុងឆ្នាំមើលអត់លឺសម្លេងទេជួយផងខាងខ្សែកាអើយលើយតែរូបពួយចង្គង់របស់ណាមផេត
មួយស្នាមរបស់រិទ្ធភូលូក្តាប់ដែរអារិទ្ធភូលូចូលដល់ទៀតអាតាមភេទមួយជើងឆ្វេងបាទតាមភេទនេះដៃមិនសូវប្រមាណទេចាប់តែទី3ទី4បាទឡើងគោទី4ហើយសម្រាប់អ្នកទាំងពីរបោះជង្គង់មួយរបស់ណាភេទភូលូវាឆ្វេងឆ្វេងរបស់ភូលូតបឆ្វេងរបស់ណាភេទតបឆ្វេងរបស់ណាភេទអូរោរោចន្លោះវាយអើវាខោបាល់សិនត្រីតែម្ដាយនឹងចង់ដាច់ក្បាលហើយតែអត់បញ្ហាទេបាច់ជុំមួយវាឆ្វេងម្ដាយវាស្ដាំម្ដាយរៀបរបស់ភូលូយាតតឆ្វេងដល់តបឆ្វេងភូលូធាអោបកាច់គ្នាចាំមើលអ្នកណាឡៃជង្គង់បានមុនឡៃជង្គង់មុនភូលូឡៃជង្គង់មួយរៀបពីស្ដាំម្ដាយរៀបឡៃជង្គង់សងវិញឆ្វេងម្ដាយទៀតរបស់ភូលូញ៉ាក់ដាចូលពីស្ដាំម្ដាយខោភូលូគោះកែងមួយណាភេទឡៃជង្គង់មួយរៀបញ៉ាក់ញ៉ាក់រៀងខ្លួនអាយ៉ាជួយឯងដែររបស់ភូលូណាភេទលឹងដៃអត់ទាន់តែអាភូលូថ្ងៃនេះអត់មានបច្ចេកទេសវុតកែងទេវាឆ្វេងឆ្វេងគាត់ឆ្វេងមួយរៀបបុកកែងយ៉ាងអាចតែរ៉ាអេថាឲ្យមិនបានវាឆ្វេងមួយរៀបរបស់ភូលូចូលឆ្វេងរបស់ភូលូទូចូលទៀងស្ដាំដែររៀបបបលុបោះជង្គង់មួយរបស់ណាភេទឆ្វេងភូលូណាភេទចង់ផ្អើផ្អើរបស់ភូលូភូលូញាក់ញាក់ញាក់អាចូលភូលូមិនញាក់ណាភេទទេឆ្វេងម្ដាយអីហាភូលូស្ទូចូលវាស្ដាប់ខោស្ទូចូលជង្គង់ហោះរៀបអត់ដល់ភូលូនៅព្យាយាមដាក់ចូលគាត់ឆ្វេងមួយទៀតរបស់ភូលូតែខោសាយសវិនីទីចុងក្រោយនៃទឹកទី4សម្រាប់នៃទឹក2បោះជង្គង់មួយទៀតអាយ៉ាអត់បញ្ហាញ៉ាក់តបឆ្វេងស្រាមរបស់ភូលូបាត់កែងរបស់ភូលូដល់គាត់ឆ្វេងភូលូចាប់ជើងបានទេកើតអាយ៉ាបំរុងចាប់ជើងបានចូលទាញស្ដាំដៃរបស់ភូលូ1 2ទៀតដកគ្នាបន្តិចដកស្ដាំរបស់ណាភេទភូលូវាស្ដាំដៃខុសចាប់ទឹកទី4ហើយលោកចាប់ខ្លាំងត្រាជារវាងកម្ពុជាជាមួយនឹងឡាវទី5ដែលជាទឹកផ្ដាច់ព្រាត់ Final Round ម៉ាស៊ីនស៊ូគូបូតាសិនធីខ្លាំងពេញកម្លាំងញ៉ាប់ដាល់ឡើយណាភេតហើយបាក់ជាមួយរ៉ាត់ភូលូកម្ពុជាចង្គង់កែងចេញដូចគ្នាបន្តែកណ្ដាប់ដៃភូលូល្អជាងបន្តែខៀវក៏ចង្គង់ល្អជាងរ៉ាត់ភូលូដែរបើតាមវាម្យ៉ាងម្នាក់ណាបាទមើលទឹកទី5នេះអ្នកណាកាត់ក្តីបានចូលទៀតបត់កែងស្ដាំរបស់ឡើយណាភេតរត់ភូលូជាជើងចលោះធាក់បាទអាឆ្វេងកុំទៅរបស់លូភូលូលេងជើងឆ្វេងជើងស្ដាំរបស់ណាភេទឡាវវិញបាទមកជើងទៅមកជើងមកភូលូចលោះដាច់ណាភេទបត់កែងអូហូយបាទកែងនេះល្អណាស់កាឆក់យកអត់ត្រូវបាទរត់ភូលូគាត់ជើងឆ្វេងក៏មិនត្រូវដូចគ្នាបាទបាទឃើញតែខំដូចគ្នាពីរនេះអូហូយបាទធាក់មកជើងរត់ភូលូដាច់តែផ្ការបស់បាទហើយសិនរត់ភូលូដល់ក្រាំបាទហើយជាសក្តានុពលដៃត្រូវរបស់រិទ្ធភូលូនេះត្រូវឡើងទួតហើយបាទតែមិនទួលបាទមិននិយាយទេបាទមិនត្រូវកាយមិននិយាយទេណាភេទនេះចាប់អោបទួតចាប់ទៅបាទហើយចាំមកហើយបាទរិទ្ធភូលូឬក៏ណាភេទសោយស្ដាប់របស់ណាភេទអត់ជួលរិទ្ធភូលូបិទអង្គជាប់ស្ដាប់ដៃរិទ្ធភូលូបាទស្ដាប់ដៃបាទណាភេទអោចូលទៀតមកគួរជារិទ្ធភូលូឆ្លងឆ្វេងដល់ស្ដាប់ថែមអត់ចូលបាទអត់ត្រូវហើយកណ្ដាលចូលទៀតបាទ
บอลจะคงช่วยรบนำเพชรเรนโบลูทอยเด็กนำเพชรนั้นก่อนจึงนำมวยเดียร์ตามเตลึกกับหอบหรือกับเดียวบอลทะเลช่วยจึงช่วยเรนโบลูจอดออกจากกลุ่มไปกลางโอ้โหบอลจะคงเดียร์มาปราชญ์ยองเรียงขลุ่นลังเบอร์เรียงกลุ่นโฮกลายเป็นตัวเรียงกลุ่นรัดกลุ่นตาสนับออกคนที่รัดโอ้โหมากระดับไหนขนาดเจ็งปิ้งปิ้งนะขนาดเพชรเตยออกปิ้งโดยกระดับไหนเดี๋ยวไหวปุ้ยเจิงกระดับระบอนามเพชรเดี๋ยวไหวบอกเตยบอกมาต่อเรียนเอาบางประโคนเลยกระยับอ้อปีนี้จะเบอร์เลยจะพอดเลยการแต่เลือกปุ้ยหน้าน้ำเพชรแพ้อาจอมปุ๋ยไก่ย่างรัดกูรูน้ำได้ช่วยเติมจมูกเดือดน้ำได้ระบอนน้ำเพชรน้าจูงตัวต่อเทียนจะโลตัวต่อจะโลนะครับขนาดเจ็ดหายวีดีทีทายกระไรเดี่ยวไปจูงก็สับโป้ออกบาดหายตักที่พรำเต๋อบ้านบรรจงตักที่พรำบ้านบรรจงเขียวเลือกได้กระหองกระหอบเลือกได้เขียวเขียวให้พรำตักจับสับครบรวมจำตั้งออกเรื่อมาหายมาหายจะได้ชมชมอะไรเนี่ยประกาศรัฐพลจุดเลยกาจุมบังโกเขียวกีฬากรนักเพชรพอแชมเปี้ยนตัวเจจิมเนสเลยกีฬากอบังกลกระหอมดาวปั้นตู